nơi pe đại bóng tra chỉ pra sama saput hơi nó cứ pro nứt át sang ba mấy hơi pe đại bóng tra chỉ pra sama saput mình miền phụ anh đây thay mình miền phụ nịch run mình miền sasna xây mình miền phụ nhẹ rồi nhai miền sasna tại môi cốt cứ pra put sasna miền tại pra sama saput mùi ong được nông lục hơi mình miền nè đại tây điêu miền tai mùi ong tai bẩn nó bạn nông trồng nào mà phơi pram ong buôn ở song khai mùi san cặp nắng miền tai mùi ong tai bẩn nó cứ pra sama saput sổ mèn cả lẽ rộp thôi cõi ca bị bay ở song khai mùi san pan đầy mùn đại con cầm bắn đó ta trong review ấy bây giờ đặt trong này không pin ấy trong nơi miền giật tệ nữa là trong bờ thác trong adi thán cứ trong đằng hạt vô lòng pi hạt vô lòng pi đương ra đó nè thôi bây giờ trong mình toàn ban sầm rạch nơi ở vây cả đời trong chia bậc thời chun của bậc trong ban sắc sắc trong vô lòng pi đương tận ở nằng anh khai rồi bóc bậc bút nâng hạt ấy bỏng bậc là pin tới rùng cưa pru ấy mùi san cao chặt là bán pru hạt ấy hai từ đây để trong bậc thang đã bay tra đăng khai từ chia pre sama samput trong có đăng pi vị thi thì không ca promo sao vậy hai có đăng vị thi thì không ca bằng crab môi chùm nuốn nơi pena đại trong ati bài rương ní bằng to tiết nên đọc nên đừng ban dối hai có ai vô một pra này không chịu vật chặt đáy hai có dương miến tự đái pong và thana chắc bạc lo priệp đôi chỉ bcô là miến tây vì sai phong đài rồi ấy miến là khai tiết nơi pena trong bạc thana đã bay tra đăng khai từ chi press mà sapot cry bằng pi có cái ta ấn trong rồi vì hai miến là khai tiết có cái ta mấy bạn trong chơi chất lao nơi rương sầm nô môi trường nón đài nẹt khắc cốt của mình mau rương ao với chùm miến mày đấy nẹt khắc cốt ao với chùm miến chùm mùi kê rồi còn nẹt khắc tiết cái tệ chùm mùi nhom nẹt khắc tiết còn nai nom nẹt khắc tiết còn đây ao nẹt khắc tiết còn ngon là còn ta thò tràn rừng ấy mày đấy mấy mình tên nỉ dây mình tên ati bái từ slide top chùm mùi nẹt đài ao với chùm miến nẹt đài từ từ ấy rồi phụ ni phụ nu ấy còn chụp đáng tây tây điều kiện này từ tôi score là phụ con ao với chùm miến chùm mùi nhom mày đấy còn tây điêu nhóm rồi còn tây điêu là đợt tây nữa thế còn phần đấy nơi pe để trong slide top sủng nụ dân tới còn ai những tây điêu nhóm thà ăn trong tịch slide top bài năng thò ra nó mình tới atibai mình block trao mình ấy chẳng á nhóm atibai nơi không chụp lấy bật tòn ní nè đọc nên nâng phơi ao bài lột thầm ấy hơi nè đọc nên ai nâng rip trong chặt chai gì cái đây bật thà bọc luôn ai thầm mấy có thà bàn đấy vậy thì nhóm atibai được trong slide top sủng nụ ní mình men trong từ to rồi còn trong miền cả cái tệ trong pôn nè đại con slideแบบนั้นở thế tại trong miền tứ đại rồi bọc trong nơi ở với để trong bàn sắc xá, yang ná ở với để trong bát na ta đăng khai thì chia pre sama samput cứ trong trời promo sao vẽ từ cắn mà tặng này pre là biến trong mình ban promo sao vẽ là không lốt tiếng o nương tế trong promo tại sao vẽ là mồm đại ai tới pre là biến chỉ mỗi khi bán đối để pre sama samput ong muốn phơi hải pre sama samput sinh sinh những ai những miền sao vẽ phần này như thế trong trời ca tại mũi chấm này nơi không lốt nương tế trong trai ca promo sao vậy đại trong miền lát tập hiệp chồng ranh phần đấy nơi bây giờ trong promo tới cứ trong trai chồng ranh sao vậy rồi còn nè đại pratna tam trong á trong trai ta chồng ranh sao vậy cứ trong sầm rật sầm rang sao vậy đại tra đăng chỉ mỗi trong nơi bây giờ trong tra đăng khai từ chia prasama samput trai tại prom group ăn prokop lấy trong u hòn chơi mùi đam mê nghe sưu đạp trong u hò tha trong cứ chỉ nè tinh play cruise trong miền lôi mũi chồng đuốn trong có bán tờ rốt mà cha chồng ca mũi đỏ thấm đại miền cối ăn limit mà nè cối cũng cứ cột đầm tròn mình tên trong miền lôi mũi chồng đuốn trong miền làn muối trong có trâu tờ rốt mà cha chồng ca đang hài màu tam trong đó nơi pe được trong trâu tờ đó chồng ca nào hái chồng ca nó cứ miền cối là vâng là vơi tầm đó cứ chồng ca thum là vâng là vơi bà phiệp thiếm trong Obama tha priệp đôi trên này không lốp này không san cao chặt vào rứa có ăn non tại chặt vào nữa hai sạt lốp trong priệp thiếp đôi chỉ play cối dân play cối này không trồng cá nó cứ thùng nè miền đan cầm nọt nữa thì hai mà cha trồng cá trong priệp đôi chia riêng của so nó của giò nè trong Obama tha mà cha trồng cá nó có là tôi lôi việc nhom từ hai mà cha trồng cá prap nhom tha lôi đây này bằng màu á này ai tinh cối việc nhom từ chẳng bên đây tha kia là tôi lôi nhom tới hai cái ao nhom từ rốt rồi có bè play cối những đạn lan đẩy luôn ảnh đối với tôi này ti là bọc nhom trong thời vừa mấy phố này không trồng cá nó vì miền tầng cối là o cối soi cối là lúi cối miền tầng cơ cối chay cối hộp bát cá cối cà ping cà pao bài tha cối khác có play là o play mình là o cối miền tầng cơ sập xi khác tới khi mà bả phop bả lì muộn khác tới hai mà cha trồng cá nó kia ọt miền mà chui bay nhom như thế kia con là tôi lôi nhom mà hới kia ao trong bò lan châu tới này anh chặt chai anh phơi mấy thứ thế riệp trong play tới bò lan châu tới được luôn ấy bay tới được luôn ấy rớt mơ luôn ai
រើសមើលផ្លែក្រូចណាដែលខ្លួនឯងឲ្យដាក់ឡានមកពេញខ្លួនឯងមកតាមចិត្តទៅនេះឡានដែលយើងបោទៅណាមានសមត្ថភាពបោចូលទៅអញ្ចឹងដឹករួចប្រមាណដឹកចេញមកគឺចប់អស់ថ្លៃលុយហ្នឹងឯងអញ្ចឹងម្ចាស់ចំការប្រាប់ថាលុយរបស់អ្នកឯងគឺដឹកទៅបង់ថ្លៃតែម្ដងហ្នឹងឲ្យដឹកចេញតែម្ដងគឺចប់អស់តម្លៃអស់សិទ្ធណាលុយហ្នឹងគឺចប់ហើយអូម៉ាឥឡូវចូលទៅឲ្យដឹកចេញតែមួយគឺបានតែមួយហ្នឹងដូចគ្នាលុយហ្នឹងគឺចប់ហើយអញ្ចឹងសំណួរនោះគឺប្រសិនបើយើងគឺជាអ្នកដែលចូលទៅក្នុងចំការទៅបេះផ្លែក្រូចម្ចាស់ចំការគឺយកលុយទៅហើយពេលដែលយើងបោទៅវាមានដានជើងដានកង់ឡានមួយចំនួនណាបាទឡានដានកង់ឡានដែលមានឡានពីមុនគេបោទៅហើយឯងប៉ុន្តែផ្លូវឥឡូវហ្នឹងវាអាចអត់ទៅល្អនោះទេយើងចង់ជំរះឬមិនជំរះខ្លួនឯងឬក៏យើងចង់បោឡានចេញទៅខ្លួនឯងក៏បានចង់កិនអាផ្លែក្រូចចាស់អាលួយដែលវាធ្លាក់មកក៏បានដែរចង់កិនពីលើចង់កិនស្មៅហ្នឹងទៅក៏បានដែរហើយបេះផ្លែក្រូចហ្នឹងដាក់ក៏បានឬអ្នកឯងចង់ជំរះស្មៅហ្នឹងឲ្យស្អាតបោចូលហើយបោចេញក៏បានដែរអាស្រ័យលើយើងព្រោះគេផ្ដល់សិទ្ធឲ្យយើងអញ្ចឹងតួនាទីរបស់ពុកម៉ែបងប្អូននេះបើសិនជាយើងគឺជាអ្នកដែលទៅទិញក្រូចហ្នឹងណាតើយើងត្រូវធ្វើយ៉ាងម៉េចបាទឬក៏យើងទៅដល់ហើយឲ្យតែឃើញផ្លែក្រូចឯងល្អមិនល្អអត់ដឹងរើសដាក់ក្នុងឡានបាទស្អុយក៏ដាក់ក្នុងឡានឲ្យតែជាផ្លែក្រូចដាក់ចូលក្នុងឡានក៏បានឬក៏ក្រូចណាតម្លាក់ឲ្យតែជ្រុះមកដាក់ចូលទៅក្នុងឡានក៏បានក្នុងពេលតែម្ដងបាទអ្នកឯងមានពេលវេលាចូលទៅក្នុងចំការរបស់ខ្ញុំម្ដងហើយចេញមកវិញគឺអស់លុយហ្នឹងឯងអស់សិទ្ធលុយហ្នឹងឯងអញ្ចឹងពេលវេលារបស់អ្នកឯងចូលទៅក្នុងចំការដែលឯងចង់ធ្វើយ៉ាងម៉េចក៏បានដែរបេះអាណាល្អមិនល្អអាស្រ័យរបស់អ្នកឯងប៉ុន្តែនៅពេលដែលបោឡានចេញទៅហើយគឺអស់ថ្លៃហើយលុយហ្នឹងគឺចប់ហើយអ្នកឯងគឺបោចេញទៅគឺចប់ហើយអត់មានសិទ្ធត្រឡប់មកវិញនោះទេបញ្ជាក់អីបាទអញ្ចឹងសំណួរនោះគឺតួនាទីរបស់ពុកម៉ែបងប្អូនគ្នាបើសិនជាយើងគឺជាអ្នកដែលទៅទិញក្រូចហ្នឹងអ្នកនរគ្នានឹងរើសក្រូចនឹងមកបែបណាបាទអ្នកនរគ្នាគិតបែបណាក៏បានក៏ប៉ុន្តែសម្រាប់ខ្ញុំវិញសម្រាប់ខ្ញុំណាខ្ញុំផ្ទាល់ខ្ញុំអត់ត្រូវការឃើញតែក្រូចហើយចេះតែរើសដាក់នោះទេអត់ទេខ្ញុំអត់មានតែការឲ្យតែឃើញក្រូចឯងរើសដាក់ក្នុងឡានឲ្យតែពេញឡានអត់ទេពេលខ្លះខ្ញុំអាចនឹងឃើញថាខ្ចីខ្ញុំអត់យកទេស្អុយខ្ញុំអត់យកទេដង្កូវស៊ីខ្ញុំអត់យកនោះទេរៀងស្ទើវាអត់សូវល្អក៏ខ្ញុំអត់យកដែរខ្ញុំត្រូវការប្រមូលរោគតែផ្លែណាដែលល្អបរិបូរណ៍បាទថាពេលខ្លះទៅខ្ញុំមើលឲ្យតែវាល្មមខ្ញុំត្រូវការតុបតែងនឹងរហូតតតែក្រូចនឹងល្អបរិបូរណ៍ខ្ញុំត្រូវមើលថែតុបតែងនឹងឲ្យហើយណាហើយខ្ញុំក៏បេះផ្លែក្រូចនឹងដាក់ចូលទៅក្នុងឡានយកតាផ្លែណាដែលល្អបំផុតអានេះគឺជាអ្វីដែលការយល់ឃើញរបស់ខ្ញុំផ្ទាល់ខ្លួននោះទេក៏ប៉ុន្តែមនុស្សគ្រប់គ្នាមិនប្រកាសថាគិតដូចខ្ញុំដែរប៉ុន្តែសម្រាប់ពុកម៉ែបងប្អូនគ្នាចង់គិតបែបម៉េចចង់ឃើញក្រូចហ្នឹងប្រមូលធ្វើម៉េចឲ្យតែលឿនធ្វើម៉េចឲ្យតែបានចេញលឿនក៏បានមិនជាបញ្ហាតែចំពោះខ្ញុំវិញអត់ទេខ្ញុំត្រូវតុបតែងខ្ញុំត្រូវមើលថែខ្ញុំត្រូវរៀបចំធ្វើម៉េចដើម្បីក្រូចចេញមកគឺល្អបំផុតប្រណិតបំផុតមានតម្លៃបំផុតលក់ចេញតែម្ដងហើយគឺចំណេញតែម្ដងព្រោះអីមានឱកាសយកចេញតែម្ដងនោះទេយ៉ាងណាមិញអ្វីដែលខ្ញុំឧបមាឧបមីនេះមិនខុសអីអំពីការសាងបារមីដើម្បីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធនោះទេការទៅកាន់ព្រះនិព្វានរបស់ខ្ញុំឬក៏សូម្បីតែពុកម៉ែបងប្អូនគ្នាទៅកាន់ព្រះនិព្វានតែម្ដងតែប៉ុណ្ណោះមិនត្រឡប់មកវិញនោះទេនៅពេលដែលយើងទៅកាន់ព្រះនិព្វានហើយគឺតែម្ដងគត់មិនត្រឡប់មកកើតចាស់វល់កើតចាស់ឈឺស្លាប់ទៀតនោះទេអត់មានច្រើនដងនោះទេហើយតួនាទីនៅក្នុងការប្រមូលសាវករបស់ខ្ញុំចម្រាញ់ខ្ញុំសិក្សាហើយគឺខ្ញុំចម្រាញ់សាវកខ្ញុំប្រមូលត្រូវតែប្រណិតបំផុតទៅតែម្ដងគឺចប់អូខេណាបាទព្រោះហេតុអីនៅពេលដែលខ្ញុំបានសិក្សារឿងរ៉ាវរបស់ព្រះបរមពោធិសត្វសិក្សារឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធជាច្រើនថាកន្លងមកណាកន្លងមកធ្លាប់មានព្រះសម្មាសម្ពុទ្ធជាច្រើនដែលបានត្រាស់ដឹងហើយច្រើនអណែកច្រើនជាងក្របខ្សាច់នៅក្នុងផ្ទៃមហាសមុទ្រទូទាំងពិភពលោកទៅទៀតប្រសិនបើខ្ញុំប្រៀបធៀបត្រឡប់មកវិញថាប្រៀបដូចជាអ្នកដែលបានចូលទៅក្នុងចំការក្រូចបងលុយរួចហើយដឹកក្រូចនឹងចេញត្រឡប់ទៅវិញណាដឹករួចទៅហើយច្រើនណាស់ច្រើនអណែកមែនតើក៏ប៉ុន្តែមានឡានតិចណាស់បាទបញ្ជាក់ណាបាទមានឡានដែលបានដឹកក្រូចនឹងចេញត្រឡប់ទៅវិញណាដែលរើសបានក្រូចល្អគ្រប់បរិបូរណ៍តែម្ដងដឹកមកពេញឡានហ្នឹងគឺឲ្យពេញព្រៀបតែម្ដងគឺឡានហ្នឹងបានថាឡានគឺដាក់បានច្រើនទៅហ៎ដាក់ក្រូចបានច្រើនមែនតើអាស្រ័យទៅលើការតុបតែងហ្នឹងហើយដឹកចេញតែម្ដងគឺមានឡានតិចណាស់តិចតួចបំផុតដែលដឹកចេញទៅគឺស្អាតប្រណិតបរិបូរណ៍តែម្ដងណាមួយឡានហ្នឹងគឺសុទ្ធតែក្រូចអត់មានស្អុយអត់មានតកៅអត់មានរលួយអត់មានខូចខាតអត់មានខ្ចីអត់មានអីគឺមានឡានតិចតួចបំផុតប៉ុន្តែសួរមានទេមានបើចេះណាមានដែលប្រណិតគ្រប់បែបយ៉ាងមានអញ្ចឹងនៅពេលដែលខ្ញុំសិក្សារឿងរ៉ាវរបស់ព្រះបរមពោធិសត្វទៅខ្ញុំឃើញថាការសាងបារមីរបស់ព្រះបរមពោធិសត្វដើម្បីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធ
នៅពេលដែលលោកប្រាថ្នាជាព្រះសម្មាសម្ពុទ្ធក្នុងកំឡុងពេលដែលលន់វាចាប្រមូលសាវកទៅកាន់ព្រះនិព្វានហ្នឹងណាលោកនាំសាវកនៅពេលដែលព្រះអង្គត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធនឹងសាវកដែលលោកប្រមូលទៅខ្ញុំប្រៀបធៀបថាសាវកហ្នឹងប្រៀបដូចជាផ្លែក្រូចឬក៏យើងចង់ឧបមាអីផ្សេងទៀតក៏បានអានេះគ្រាន់តែខ្ញុំឧបមាថាយើងប្រមូលសាវកទៅយើងតុបតែងផ្លែក្រូចហ្នឹងអាស្រ័យទៅលើយើងអញ្ចឹងនៅពេលដែលសាវកនោះព្រមឡើងឡានទៅជាមួយមានសាវកខ្លះគឺទៅយ៉ាងប្រណិតជាមួយដែរហើយក៏មានប្រណិតផ្សេងគ្នាណាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោកការប្រាថ្នារបស់ព្រះអង្គអត់ដូចគ្នានោះទេប្រណិតផ្សេងគ្នាអញ្ចឹងទៅក៏ប៉ុន្តែមានព្រះពោធិសត្វតិចណាស់ដែលពេលដែលព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយប្រណិតបំផុតពិសេសបំផុតហ្នឹងមានតិចប្រសិនបើខ្ញុំសិក្សារឿងរ៉ាវព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងណាព្រះសម្មាសម្ពុទ្ធសមណគោតមនៅពេលដែលព្រះអង្គត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គបានសម្ដែងពីរឿងរ៉ាវវិលត្រឡប់ថយក្រោយក្នុងកំឡុងពេលដែលព្រះអង្គសាងបារមីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធរហូតបារមីបរិបូរណ៍ហើយក្នុងពេលវេលា4អសង្ខ័យ100,000 កាប់បារមីបរិបូរណ៍ហើយទទួលការព្យាករបានន័យថារាប់ត្រឹមពីការព្យាកររាប់ត្រឹមពេលវេលាដែលព្រះអង្គមានបុណ្យបារមីអាចត្រាស់ដឹងខ្លាយទៅជាព្រះអរហន្តជាគម្រប់2ដងសម្រាប់ភ្លាមបានហ្នឹងគឺកំឡុងពេលដែលព្រះសម្មាសម្ពុទ្ធទីបង្កមកបារមីព្រះអង្គហ្នឹងអាចសម្រេចជាព្រះអរហន្តភ្លាមក៏ប៉ុន្តែព្រះអង្គអត់ទៅនោះទេព្រះអង្គបានសម្ដែងអំពីប្រវត្តិរបស់ព្រះអង្គថារាប់ត្រឹមពីព្រះសម្មាសម្ពុទ្ធអង្គមុនហើយព្យាករព្រះអង្គថានឹងបានត្រាស់ជាពុទ្ធនៅពេលក្រោយណារាប់ចាប់តាំងអំពីការព្យាកររហូតមកដល់បច្ចុប្បន្ននេះ4អសង្ខ័យ100,000 ផែនដីរាប់រួមទាំងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទៀតមានព្រះពុទ្ធត្រាស់ដឹងរួចហើយ25ព្រះអង្គទេបញ្ជាក់ណាបាទ4អសង្ខ័យ100,000 កាប់រាប់ត្រឹមពីការព្យាករមកតែ25ព្រះអង្គនោះទេតែផែនដីកន្លងទៅ4អសង្ខ័យ100,000 ផែនដីនេះ4អសង្ខ័យ100,000 ផែនដីនឹងមានត្រឹមតែ25ព្រះអង្គបញ្ជាក់ណាស្ដាប់ម្ដងទៀតឲ្យច្បាស់ថាក្នុងចំណោម25ព្រះអង្គហ្នឹងរាប់ជាមួយនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងផងដែរមានព្រះពោធិសត្វណាព្រះពោធិសត្វដែលព្រះអង្គសាងបារមីហើយត្រាស់ជាព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គជំរះផ្លូវនឹងស្អាតឧបមាប្រៀបដូចជាយើងទៅដឹកផ្លែក្រូចណានៅពេលដែលព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយនឹងគឺប្រណិតស្អាតសាងបារមីហើយពេលដែលព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធមិនមានមិនមានពួកអណ្ដេរថៃមិនមានពួកនិក្រុនមិនមានសាសនាផ្សេងមិនមានពួករញ៉េរញ៉ៃមានសាសនាតែមួយគត់គឺព្រះពុទ្ធសាសនាមានតែព្រះសម្មាសម្ពុទ្ធមួយអង្គនៅក្នុងលោកហើយមិនមានអ្នកដែលតេះដៀលមានតែមួយអង្គតែប៉ុណ្ណោះបាទក្នុងចំណោម25អង្គ4អសង្ខ័យ100,000 កាប់ហ្នឹងមានតែមួយអង្គតែប៉ុណ្ណោះគឺព្រះសម្មាសម្ពុទ្ធសូមង្គលៈរាប់ថយក្រោយកាលពី3អសង្ខ័យ100,000 ផែនដីមុននេះយើងឃើញអីទេថា25ព្រះអង្គមានតែមួយអង្គតែប៉ុណ្ណោះក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអង្គមុនដែលត្រាស់ដឹងច្រើនអណៃដោយដីខ្សាច់មិនមានទេណាមានប៉ុន្តែគ្រាន់តែមានតិចឃើញត្រឹមតែ25ព្រះអង្គមានតែមួយអង្គនោះទេស្ដាប់ម្ដងទៀតណាបាទន័យថាក្នុងចំណោម25អង្គយើងរាប់ត្រឹមថយក្រោយតែ4អសង្ខ័យ100,000 កាប់ហើយរាប់ថយក្រោយតែ25អង្គទេណាថាមានតែមួយអង្គតែប៉ុណ្ណោះដែលប្រណិតបើសិនជាខ្ញុំប្រៀបធៀបជាមួយអ្នកដែលទៅទិញក្រូចណាថាអ្នកដែលបានដឹកក្រូចចេញមកវិញផ្លូវនឹងស្អាតដឹកមកអត់មានប្រឡាក់កង់នោះទេអត់មានផ្លែក្រូចនឹងទុំមកលួយប្រឡាក់កង់អត់មានដឹកចេញមកដោយក្រូចស្អុយក្រូចរលួយក្រូចមានដង្កូវអត់មានណាប៉និតបំផុតណាអត់មានជាប់ក្លិនអត់មានជាប់អីទាំងអស់ប៉និតបំផុតកង់ឡានចេញមកគឺស្អាតប៉និតនៅលើផ្លូវនឹងគឺប៉និតទាំងអស់តែម្ដងមានតែមួយអង្គនោះទេមានតែឡានមួយនោះទេក្នុងចំណោម25ឡានដែលដឹកចេញមកមុនឃើញទេបាទច្បាស់ទេអញ្ចឹងយ៉ាងណាខ្ញុំផ្ទាល់ខ្ញុំក៏ប្រាថ្នាដើម្បីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធឬក៏ប្រៀបដូចជាបុគ្គលដែលចូលទៅក្នុងចំការក្រូចនឹងហើយដឹកចេញមកវិញត្រូវតែស្អាតត្រូវតែប្រណិតបំផុតហ្នឹងខ្ញុំក៏ប្រាថ្នាមួយនៅក្នុងចំណោមព្រះពុទ្ធអង្គនោះដែរក៏ប៉ុន្តែបើសិនជាយើងសិក្សានៅក្នុងតម្រាអនាគតពុទ្ធវង្សណាមានព្រះសម្មាសម្ពុទ្ធមួយអង្គទៀតឆាប់នេះឆាប់នេះព្រះអង្គក៏សាងបារមីប្រណិតដែរមិនមានពួកនិក្រុនមិនមានសាសនាផ្សេងដែរព្រះអង្គក៏ប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធចម្រាញ់សាវកដែរព្រះអង្គណាព្រះអង្គសម្អាតផ្លូវប្រណិតដូចគ្នាគឺព្រះសម្មាសម្ពុទ្ធអរិយមេតយៈសម្មាសម្ពុទ្ធភាសាសុស្ដាប់ថាព្រះពុទ្ធសិអាមេត្រី
ព្រោះដោយសារតែនៅក្នុងផែនដីយើងនេះនេះផែនដីដែលយើងកំពុងតែរស់នៅបច្ចុប្បន្ននេះមានឈ្មោះថាផុតកັບកັບដែលចម្រើនដែលយើងបានស្គាល់ឈ្មោះហ្នឹងតាមរយៈតម្រារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធសមណគោតមមែនទេថាផែនដីរបស់យើងបច្ចុប្បន្នដែលយើងកំពុងតែរស់នៅនេះផែនដីដែលបានកើតឡើងហើយឆេះរលីត្រឡប់ទៅវិញនេះនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទាំងអស់តែហ្មងរួមគឺមានចំនួន5អង្គហើយមានព្រះពុទ្ធដែលត្រាស់ដឹងរួចហើយបាទត្រាស់ដឹងរួចហើយណាគឺមានចំនួន4អង្គរួចហើយសពថ្ងៃនេះគឺយើងនៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធនៃសាសនាទ័នសាសនាព្រះសម្មាសម្ពុទ្ធអង្គទី4គឺព្រះសម្មាសម្ពុទ្ធសមណគោតមឬព្រះពោធិសត្វសទ្ធត្ថកុមារមុនពេលចេញទៅបួសច្បាស់ហើយបាទហើយក្នុងចំណោមព្រះពុទ្ធ5ព្រះអង្គនៅក្នុងផែនដីយើងនេះផែនដីយើងនេះមានព្រះពុទ្ធទាំងអស់5ព្រះអង្គត្រូវទេចាំបានទេមានព្រះសម្មាសម្ពុទ្ធ3អង្គមុនព្រះអង្គសាងបារមីប្រភេទសទ្ធាធិកៈដោយសារតែព្រះអង្គធ្លាប់បានគិតប្រាថ្នានៅក្នុងការត្រាស់ដឹងហ្នឹងបែបកណ្ដាលបែរតែព្រះអង្គមានចិត្ត2ទី1គឺព្រះអង្គចង់ប្រមូលសាវកឲ្យច្រើនមកល្មមក៏ប៉ុន្តែព្រះអង្គក៏មានចិត្តមួយទៀតថាព្រះអង្គក៏អត់ចង់នៅយូរដែរព្រះអង្គចង់ចម្លងសាវកហ្នឹងចង់ទៅលឿនដែរចង់ទៅព្រះនិព្វានរៀងលឿនដែរព្រោះអត់ចង់វិលវល់នៅក្នុងវដ្តសង្សារហ្នឹងយូរទេទើបព្រះអង្គប្រាថ្នាដើម្បីត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយជួយសាវកហើយប៉ុន្តែក៏ចង់បានសាវកច្រើនផងចង់ទៅលឿនផងធ្វើឲ្យចិត្តនោះคล้ายទៅជាចិត្តកណ្ដាលហៅថាសទ្ធាធិកៈនៅពេលដែលចិត្តសទ្ធាធិកៈកើតឡើងពេលដែលបុណ្យបារមីគ្រប់ព្រះអង្គទទួលការព្យាករព្រះអង្គក៏សាងបារមីចុះអនុវត្តធ្វើចំនួន8អសង្ខ័យនិង100,000ផែនដីក៏បានត្រាស់ដឹងអញ្ចឹងព្រះពុទ្ធអង្គមុន3អង្គមុននៅក្នុងផែនដីយើងនេះណាមិនមែនផែនដីផ្សេងទេផែនដីបច្ចុប្បន្ននេះព្រះពុទ្ធមុន3អង្គគឺទី1ព្រះសម្មាសម្ពុទ្ធកកុសន្ធោទី2ព្រះសម្មាសម្ពុទ្ធកោណាកមនោទី3ព្រះសម្មាសម្ពុទ្ធកាសបៈឬក៏កាសបោសុទ្ធតែជាព្រះសម្មាសម្ពុទ្ធសាងបារមីប្រភេទសទ្ធាធិកៈដែលព្រះអង្គមានចិត្ត2ចិត្តទី1គឺព្រះអង្គចង់ប្រមូលសាវកនឹងឲ្យច្រើនក៏ប៉ុន្តែចិត្តមួយទៀតហ្នឹងគឺព្រះអង្គក៏ចង់ឲ្យទៅលឿនអត់ចង់វិលវល់នៅក្នុងវដ្តសង្សារទេទើបធ្វើឲ្យចិត្តនឹងនៅកណ្ដាលប្រភេទសទ្ធាធិកៈក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអង្គទី4គឺព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះដែលសពថ្ងៃនេះយើងនៅទាន់សាសនារបស់ព្រះអង្គនៅទាន់ធម្មៈរបស់ព្រះអង្គនៅទាន់មេរៀនរបស់ព្រះអង្គដែលបានត្រាស់ដឹងឡើងនៅក្នុងលោកក៏ប៉ុន្តែបច្ចុប្បន្ននេះយើងនៅទាន់ត្រឹមតម្រាបញ្ជាក់ណាបាទបច្ចុប្បន្ននេះគឺយើងនៅទាន់ត្រឹមតម្រាក៏ប៉ុន្តែក៏អាចត្រាស់ដឹងធម៌បានដែរនៅពេលដែលយើងធ្លាប់បានសាងបារមីនៅក្នុងការប្រាថ្នាការពីយុគមុនណាការពីពេលដែលព្រះអង្គធ្លាប់លន់វិចារឬក៏ធ្លាប់ដឹងព្រះអង្គយូរណាស់មកហើយយើងអាចមានឱកាសសម្រេចធម៌នៅឡើយណានៅពេលណាដែលអ្នកណាខ្លះចង់បានសម្រេចធម៌នៅក្នុងយុគសម័យនេះនៅពេលដែលបដិបត្តិធម៌ទៅឬក៏ពេលខ្លះមិនចាំបាច់បដិបត្តិក៏បានដែរឲ្យតែបារមីគ្រប់បារមី10ប្រការគ្រប់ឲ្យតែបារមីគ្រប់គ្រាន់តែឮពាក្យថាធម៌ទាំងឡាយកើតអំពីហេតុព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីហេតុនៃការកើតធម៌នោះតែប៉ុណ្ណឹងត្រាស់ដឹងបាត់ឲ្យតែបារមីគ្រប់មិនចាំបាច់ទៅអង្គុយសមាធិមិនចាំបាច់ក៏បានបញ្ជាក់ណាបាទក៏ប៉ុន្តែបើសិនអ្នកខ្លះបារមីអត់ទាន់គ្រប់ទេត្រូវបន្ថែមបារមីដោយការអង្គុយសមាធិដោយការទិញធម៌ដោយការស្ដាប់ធម៌ដោយការពិចារណាធម៌ទៀតអាហ្នឹងដល់ពេលគ្រប់នៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធសមណគោតមបុគ្គលនោះក៏បានកាយធម៌បុគ្គលនោះក៏លែងឆ្ងល់លែងរារែកគឺជឿស្លុងជាមួយនឹងព្រះរតនត្រ័យតែម្ដងជាបុគ្គលដែលជឿស្លុងជឿសុបចំពោះព្រះសម្មាសម្ពុទ្ធព្រោះគឺជាបុគ្គលដែលមានកាយរបស់ព្រះសម្មាសម្ពុទ្ធហើយហៅថាធម្មកាយព្រហ្មកាយឬក៏ព្រហ្មភូតអាហ្នឹងគឺសត្វកាយរបស់ព្រះតថាគតហ្នឹងអញ្ចឹងបុគ្គលហ្នឹងគឺមានកាយឯងកាយដែលផុសចេញអំពីផ្ចិតនៃរាងកាយមិនមែនផ្ចិតយើងទេតែផ្ចិតនៃកាយធម៌អញ្ចឹងគឺបានធម្មកាយទៅលែងឆ្ងល់លែងសង្ស័យជាមួយព្រះរតនត្រ័យគឺដោយសារខ្លួនបានคล้ายទៅជាព្រះអរិយបុគ្គលហើយជឿស្លុបតែម្ដងជឿស្លង់តែម្ដងអត់មានអ្នកណាមកមៀព្រំទេវតាអ្នកណាចង់មកសម្លាប់អីឲ្យទៅជឿសាសនាផ្សេងក៏អត់ដែរតោះនេះបាទគឺនឹងបានកាយតថាគតគឺកាយរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមឲ្យតែធ្លាប់បានសាងបារមីកន្លងមកយូរណាស់មកហើយប្រាថ្នាយូរណាស់មកហើយយ៉ាងតិចសែនកាប់មកហើយនៅពេលដែលចុះអនុវត្តសាងបារមីក៏មានឱកាសនៅឡើយហើយបុគ្គលដែលអាចសម្រេចធម៌នឹងមានរហូតតលតែអស់យុគសម័យនៃសាសនាព្រះសម្មាសម្ពុទ្ធសមណគោតមបើទោះបីជាពេលនេះពេលខ្លះមនុស្សយើងហ្នឹងក៏មានអ្នកខ្លះត្រាស់ដឹងតិចដួចទៅប៉ុន្តែទេវតានៅមានអ្នកត្រាស់ដឹងបន្តរហូតតតែអស់សាសនា
តរបាទរហូតទាល់តែព្រះបរមសារីរិកធាតុរួមចូលគ្នាហើយព្រះអង្គសម្ដែងធម្មចក្រកបវត្តនសូត្រម្ដងទៀតបិទសាសនាគឺចប់សត្វលោកលែងមានអ្នកណាមួយបានត្រាស់ដឹងរហូតឈឹងតែម្ដងលុះត្រាតែព្រះសម្មាសម្ពុទ្ធអង្គថ្មីគឺព្រះសម្មាសម្ពុទ្ធអរិយមេត្រីនៅក្នុងយុគក្រោយយូរណាស់តែនៅក្នុងផែនដីយើងនៅឡើយណាយូរមែនក៏ប៉ុន្តែនៅក្នុងផែនដីយើងនៅឡើយគឺព្រះសម្មាសម្ពុទ្ធអរិយមេត្រីក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះសម្មាសម្ពុទ្ធសមណគោតមអង្គបច្ចុប្បន្នដែលយើងតន់ធម្មៈរបស់ព្រះអង្គណាព្រះអង្គធ្លាប់សន្សំបារមីត្រាស់ជាព្រះសម្មាសម្ពុទ្ធដើម្បីចេញចាកសង្សារវដ្តនេះហើយជួយសត្វលោកឲ្យទៅកាន់ព្រះនិព្វានព្រះអង្គប្រាថ្នាចិត្តតែមួយទេមិញនេះគឺខ្ញុំអធិប្បាយអំពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានចិត្តពីរបានន័យថាព្រះអង្គទី1ព្រះអង្គចង់ប្រមូលសាវកទៅច្រើនផងប៉ុន្តែក៏ចង់ទៅលឿនផងប៉ុន្តែព្រះសម្មាសម្ពុទ្ធសមណគោតមបរមគ្រូនៃយើងព្រះអង្គប្រាថ្នាតែមួយគឺព្រះអង្គចេញចង់ទៅលឿនព្រះអង្គអត់ចង់វល់នៅក្នុងវដ្តសង្សារនេះយូរទេព្រោះវាលំបាកណាស់វាហត់ណាស់វានឿយណាយណាស់ដោយសារតែព្រះអង្គធ្លាប់មានការសង្វេគដោយសារតែមានមโนបនិធានព្រះអង្គធ្លាប់មានការសង្វេគមโนបនិធានពេលដែលព្រះអង្គធ្លាប់បានលិចសំពៅនៅកណ្ដាលមហាសមុទ្រហើយពេលដែលព្រះអង្គរស់តែ2នាក់ម្ដាយព្រះអង្គប្រឹងហាលឆ្លងកាត់មហាសមុទ្រហើយស្ពាយម្ដាយថែមទៀតលំបាកណាស់នឿយណាយណាស់អញ្ចឹងអាដួងចិត្តនៅក្នុងការចង់ចាក់ចេញសង្សារវដ្តហ្នឹងព្រះអង្គធ្លាប់មានមโนបនិធានដើមឬគោលដំបូងដែលចង់ចាក់ចេញសង្សារវដ្តក៏ប៉ុន្តែព្រះអង្គក៏មានសេចក្តីសង្វេគចង់ជួយអ្នកដទៃឲ្យចាក់ចេញសង្សារវដ្តទៅជាមួយព្រះអង្គដែរអញ្ចឹងធ្វើឲ្យមโนបនិធានហ្នឹងព្រះអង្គមានការសង្វេគខ្លាំងព្រះអង្គចង់ចាក់ចេញឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានរហូតដល់យុគសម័យក្រោយមកទៀតដោយមโนបនិធាននោះជំរុញឲ្យព្រះអង្គបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធជួបជាមួយនឹងព្រះភិក្ខុដែលនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធអង្គមុននោះមិនដឹងថាអង្គណានោះទេគឺជាហេតុដំបូងដែលព្រះអង្គថ្វាយនៅក្រណាត់នឹងហើយគឺជាការប្រាថ្នាដំបូងប្រាថ្នាថាសូមឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គនាពេលអនាគតបញ្ជាក់ណាបាទបានន័យថានឹងគឺជាសេចក្តីប្រាថ្នាដំបូងក៏ប៉ុន្តែអាពីមុននឹងទៀតព្រះអង្គចង់គ្រាន់តែចង់ចាក់ចេញសង្សារវដ្តឲ្យជួយអ្នកដទៃអានឹងគេហៅថាមโนបនិធានចង់ទៅកាន់ព្រះនិព្វានប៉ុន្តែព្រះអង្គអត់តន់ស្គាល់ពាក្យថាព្រះពុទ្ធទេព្រះអង្គស្គាល់ពាក្យថាព្រះពុទ្ធហើយប្រាថ្នាច្បាស់ថាជាព្រះពុទ្ធត្រាស់ដឹងតែម្ដងគឺនៅពេលវេលាមួយព្រះអង្គបានជួបជាមួយនឹងភិក្ខុនៅក្នុងព្រៃហើយថ្វាយនៅក្រណាត់បញ្ញាណាថ្វាយនៅក្រណាត់ហើយក៏ប្រកាសថាខ្ញុំព្រះអង្គសូមប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គនាពេលអនាគតហើយដោយដួងចិត្តនោះធ្វើឲ្យព្រះអង្គសាងបារមីគ្រប់បែបយ៉ាងធ្វើមិនចង់ចាក់ចេញសង្សារវដ្តឲ្យលឿនរហូតទាល់តែព្រះអង្គបារមីគ្រប់ទទួលការព្យាករកាលពី4អាសង្ខ័យ1សែនផែនដីមុនហ្នឹងជាមួយនឹងព្រះសម្មាសម្ពុទ្ធទីបង្កនៅក្នុងការនោះព្រះពោធិសត្វអង្គយើងខ្លាយទៅជាសុមេធបណ្ឌិតបានថាជាតាបោះមួយអង្គតាបោះម្នាក់ក្រោយមកព្រះពុទ្ធអង្គនោះក៏ព្យាករទៅថា4អាសង្ខ័យ1សែនផែនដីក្រោយតាបោះនេះនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គមានព្រះនាមថាសមណគោតមមានភរិយាឈ្មោះនេះមានឪពុកឈ្មោះនេះកូនឈ្មោះនេះសាវកឆ្វេងស្ដាំឈ្មោះនេះមកចប់ទាំងអស់តែម្ដងគឺដោយពុទ្ធញ្ញាណគឺជាញាណភ្នែកទឹកបរិសុទ្ធមិនមានអ្វីបិទបាំងដូច្នេះហើយ4អាសង្ខ័យ1សែនកាប់ព្រះអង្គអត់តន់ត្រាស់ជាពុទ្ធទេណានៅសន្សំបារមីបន្តវិលប៉ុន្តែគោលដៅគឺដឹងអាត្រាស់ដឹងហើយក្នុងកំឡុងពេល4អាសង្ខ័យ1សែនកាប់នោះព្រះអង្គបានជួបជាមួយនឹងព្រះពុទ្ធ24អង្គទៀតបើថាមានដែលសាងបារមីចាក់ចេញអំពីសង្សារវដ្តហ្នឹងគឺមុនព្រះអង្គហើយក៏មុននឹងទៀតក៏មានដែរប៉ុន្តែគ្រាន់តែព្រះពុទ្ធអង្គមុនហ្នឹងគឺអត់បានព្យាករទេតែព្យាករត្រឹមតែ4អាសង្ខ័យ1សែនកាប់មុននេះរាប់ពីយើងថយក្រោយហ្នឹង4អាសង្ខ័យ1សែនកាប់ហើយបានព្យាករបន្តហ្នឹងសរុបទាំងអស់24អង្គអញ្ចឹងព្រះសម្មាសម្ពុទ្ធសមណគោតមបរមគ្រូនៃយើងព្រះអង្គមានចិត្តតែមួយទេគឺព្រះអង្គចង់ទៅលឿនហៅថាបញ្ញាគិតលឿនភាសាស្រាប់ថាព្រះអង្គគិតលឿនណាចង់ទៅលឿនអត់បានពិចារណារឿងសាវកច្រើនរឿងបណ្ឌិតអីអត់ទេព្រះអង្គធ្វើម៉េចទៅឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានធ្វើឲ្យព្រះអង្គសាងបារមីប្រភេទហៅថាបញ្ញាពិចារណាលឿនបញ្ញាធិកៈហ្នឹងទៅឲ្យលឿនប្រើពេលវេលាត្រឹមតែ4អាសង្ខ័យ1សែនផែនដីលឿនជាងគេក៏ប៉ុន្តែបញ្ជាក់លើកមុនព្រះពុទ្ធអង្គមុន3អង្គមុនអីគេសទ្ធាធិកៈប្រមាណគុណនឹង2 8អាសង្ខ័យ1សែនផែនដីក៏ប៉ុន្តែនៅក្នុងផែនដីយើងបច្ចុប្បន្នណានៅមានព្រះសម្មាសម្ពុទ្ធមួយអង្គទៀតដែលព្រះអង្គក៏គិតចិត្តតែមួយដូចគ្នាហៅថាវិរិយាធិកៈជាព្រះសម្មាសម្ពុទ្ធអង្គទី5នៅក្នុងផែនដីយើងបច្ចុប្បន្ននេះដែលព្រះសម្មាសម្ពុទ្ធអង្គនោះព្រះអង្គគិតតែមួយដូចគ្នាអត់គិតពេលវេលាទេ
ប៉ុន្តែអ្វីដែលគិតតែមួយគឺបានថាព្រះអង្គចង់ប្រមូលសាវកនឹងឲ្យច្រើនបំផុតប្រណិតបំផុតយូរបែបណាព្រះអង្គអត់ខ្វល់ទេចិត្តនៃរឿងពេលវេលាគឺព្រះអង្គអត់ខ្វល់តែម្ដងចង់យូរបែបម៉េចក៏បានយូរបំផុតបណ្ណាក៏បានដែរធ្វើម៉េចក៏ដោយឲ្យតែយុគសម័យកាលដែលព្រះអង្គបានត្រាស់ដឹងមនុស្សដែលព្រះអង្គនាំទៅណានាំទៅត្រាស់ដឹងឡើងនៅក្នុងโลกហ្នឹងគឺច្រើនបំផុតតាមដែលអាចធ្វើទៅបានហើយយុគសម័យនោះនៅពេលដែលកើតរួមโลกជាមួយនឹងព្រះអង្គមនុស្សអត់មានអ្នកណាមួយបញ្ញាខ្សោយបានន័យថាអត់គ្រប់ទឹកអីហ្នឹងគឺអត់មាននោះទេអត់មានអ្នកណាមួយនិយាយតគោះបោះបោពុតបុតអីអត់មាននោះទេប្រណិតតែម្ដងយុគសម័យនោះហើយយុគសម័យនោះសូម្បីតែមនុស្សដែលមានភ្នែកខ្វាក់ពិការភ្នែកអត់មាននោះទេបានន័យថានៅក្នុងយុគសម័យដែលព្រះអង្គត្រាស់ដឹងឡើងនៅក្នុងโลกមនុស្សទូទាំងផែនដីហ្នឹងអត់មានអ្នកណាមួយកើតមកភ្នែកខ្វាក់អត់មាននោះទេសូម្បីតែអ្នកពិការខ្វាក់ខ្វិនបានន័យថាពិការខ្វិនដៃខ្វិនជើងអត់មានទៀតឃើញព្រះអង្គចម្រាញ់ដល់ថ្នាក់ហ្នឹងណាហើយនៅក្នុងយុគសម័យនោះមនុស្សទាំងឡាយដែលមានជំងឺប្រចាំកាយដែលបានថាលើសឈាមទនោមផ្អែមបេះដូងមហារីកដោយយុគសម័យយើងបច្ចុប្បន្នអត់មានដែរលក្ខណៈមកពិការអូអាណិតនេះអាណិតនោះអត់ទេគឺព្រះអង្គចម្រាញ់សាវកព្រះអង្គអធិប្បាយធ្វើឲ្យមនុស្សសាងបារមីកុំឲ្យមានការជួបពិការខ្វាក់ដៃខ្វាក់ភ្នែកពិការដៃពិការជើងខ្នងគមពីពេលដែលនៅពោធិសត្វព្រះអង្គត្រូវតែអធិប្បាយលំអិតរហូតដល់ពេលត្រាស់ដឹងអ្នកណាដែលតាមព្រះអង្គនៅក្នុងយុគសម័យនោះអត់មានអ្នកណាដែលជួបហេតុអញ្ចឹងទេតោះនេះបើប្រណិតដល់ថ្នាក់ហ្នឹងអញ្ចឹងទោះរឿងបាណាតិបាតអីព្រះអង្គអធិប្បាយតាំងពីពេលនៅសាវកហ្នឹងបុគ្គលណាដែលធ្វើតាមហើយគឺសម័យនោះអត់មានស្អាតហ្មងហើយក៏អត់មានអ្នកណាមួយគំរាមកំហែងស៊ីសណោកឬក៏ចងអាឃាតគ្នាចង់សម្លាប់គ្នាចង់ដណ្ដើមគ្នាចង់ដណ្ដើមទឹកដីទឹកអីគឺអត់មាននោះទេព្រះអង្គប្រាថ្នាប្រណិតអត់មាននៅក្នុងយុគសម័យនោះអត់មានអ្នកណាមួយគំរាមកំហែងអត់មានចោលឆក់ចោលប្លន់អត់មានដាច់ខាតព្រះអង្គចម្រាញ់ដល់ថ្នាក់ហ្នឹងណាហើយនៅក្នុងយុគសម័យនោះបរោះហើយនឹងស្ត្រីស្អាតដូចទេវបុត្រទេពធីតាមើលច្រឡំគ្នាតែម្ដងហើយដល់ពេលស្អាតដូចគ្នាអញ្ចឹងអត់មានអ្នកណាមួយដណ្ដើមគ្នាចង់បានប្រពន្ធនេះប្រពន្ធនោះប្តីនេះប្តីអត់ទេពួកអីស្អាតដូចគ្នាដូចទេវបុត្រទេពធីតាក្តីសុខរបស់គេគឺប្រណិតអត់មានការសាងកម្មគ្នាដណ្ដើមប្តីប្រពន្ធគ្នាអត់មាននោះទេហើយនៅក្នុងផែនដីនោះគឺផែនដីរាបស្មើដោយសារតែមនុស្សមានអាយុវែងមានធំផែនដីរាបស្មើការធ្វើដំណើរហ្នឹងគឺអត់មានលំបាកនោះទេសូម្បីតែទឹកណាឧមាឥឡូវទឹកស្ទឹងហ្នឹងមានណាបើសិនជាយើងចង់ធ្វើដំណើរគ្រាន់តែដាក់ជីទូកទៅវូតែម្ដងហើយមានទឹកត្រឡប់មកវិញទៀតទឹកហ្នឹងហូរទៅមកអត់មានលំបាកធ្វើដំណើរឡើយមានការជួយគ្នាផែនដីរាបស្មើហើយក៏អត់ចាំបាច់លំបាករកស៊ីដែរលំបាករកស៊ីបានន័យថាប្រឹងប្រែងរកលុយធ្វើការងារធ្វើកសិកម្មនៅក្នុងយុគសម័យនោះបើទោះបីមិនចាំបាច់ធ្វើកសិកម្មក៏បានប៉ុន្តែមិនមែនគេមិនធ្វើណាអ្នកណាដែលចង់បានប្រណិតលើសនឹងអីហ្នឹងទេគេក៏ប្រកបរបរកសិកម្មឲ្យប្រណិតតបតែងលើនឹងទៅតាមកម្លាំងបុណ្យអ្នកខ្លះទៀតក៏មានត្បូងមានរតនៈអីពិសេសហ្នឹងទៅអាហ្នឹងមានការជួញដូរឲ្យប្រណិតប៉ុន្តែបើសិនជាទូទៅហ្នឹងគឺមនុស្សសុខសប្បាយតែម្ដងមានដើមកັບប្រព្រឹកចង់បានកណាត់ទេលំបាកកណាត់ទេនោះទៅយកពីដើមកັບប្រព្រឹកមកចង់បានអាហារក៏យកពីដើមកັບប្រព្រឹកនឹងមកដែរមានស្រូវសលេងដោះអញ្ចឹងទៅក៏ប៉ុន្តែបើសិនជាមានការចង់តុបតែងលើពីនឹងទៀតចង់បានកណាត់អីចង់ត្បាញចង់អីឲ្យវាស្អាតអីហ្នឹងទៅអាហ្នឹងគេមានមុខរបរដែរមិនមែនមិនមានទេណាមានក៏ប៉ុន្តែមិនមានអ្នកដែលមកសុំទានអត់អាហារអីអត់ទេគឺយុគសម័យហ្នឹងមិនមានអ្នកណាមួយខ្វះខាតលក្ខណៈបែបដាច់ពោះស្លាប់អត់មានទេព្រោះដោយសារតែព្រះអង្គធ្លាប់បានសន្សំបារមីប្រមូលសាវកនឹងហើយព្រះអង្គចម្រាញ់ហ្មងអញ្ចឹងពេលវេលាដែលព្រះពោធិសត្វអរិយមេត្រីក្នុងពេលវេលាដែលព្រះអង្គប្រមូលសាវកហ្នឹងប្រកាសប្រាប់មនុស្សទេវតាមេព្រហ្មហើយអ្នកណាដែលចង់បានកើតនៅក្នុងយុគសម័យព្រះអង្គត្រូវតែធ្វើមិនតាំងពីយុគសម័យយូរណាស់មកហើយដូច្នេះហើយធ្វើឲ្យពេលវេលាព្រះអង្គហ្នឹងគិតយ៉ាងប្រណិតហ្នឹងបន្ទាប់ពីព្រះអង្គទទួលការព្យាករហើយខ្ញុំធ្លាប់មើលនៅក្នុងតម្រាកាលពីមុនខ្ញុំបានធ្វើវីដេអូដែរពាក់ព័ន្ធជាមួយរឿងរ៉ាវព្រះអរិយមេត្រីព្រះអង្គទទួលការព្យាករកាលពីមុនដែលព្រះអង្គធ្លាប់កើតទៅជាស្ដេចចក្រពត្តិព្រះនាមថារតនភិក្ខុហើយនៅក្នុងយុគសម័យនោះតាមតម្រាព្រះសម្មាសម្ពុទ្ធព្រះនាមថាមហុត្តៈអញ្ចឹងព្រះសម្មាសម្ពុទ្ធមហុត្តៈគឺទទួលបានព្យាករព្រះពោធិសត្វអរិយមេត្រីនឹងដំបងណាដំបងថានឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធតាំងពី16អសង្ខ័យមួយសែនកាប់មុននោះអញ្ចឹងព្រះពោធិសត្វអរិយមេត្រីត្រូវសាងបារមី16អសង្ខ័យមួយសែនកាប់រួចហើយនៅក្នុងយុគសម័យបច្ចុប្បន្ននេះផែនដីយើងបច្ចុប្បន្នគឺគ្រប់ហើយអញ្ចឹងពេលវេលារបស់ព្រះអង្គគឺសល់តែពេលវេលាចុះមកសាងបារមីប្រគ្រប់តិចតួចដូចជាសាងបារមីសត្តសត្តខមហាទានដូចជាព្រះវេស្សន្តរឲ្យកូនឲ្យប្រពន្ធឲ្យរីបល្ល័ង្កមួយជាតិទៀតយ៉ាងតិចណាយ៉ាងតិចហ្នឹងមួយជាតិទៀតប៉ុន្តែតាមដែលខ្ញុំគិតហ្នឹងមិនមែនមួយជាតិទេមើលទៅមិនអាចច្រើនជាតិប៉ុន្តែជាតិចុងក្រោយមុនពេលត្រាស់ដឹងគឺនឹងចុះមកសាងបារមីដោយព្រះសម្មាសម្ពុទ្ធព្រះវេស្សន្តរមួយជាតិទៀត
ទើបឡើងទៅកាន់តុសិតរហូតដល់អស់អាយុកាលនៃតុសិតហ្នឹងហើយទើបមកត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអរិយមេត្រីអញ្ចឹងពេលវេលាហ្នឹងគឺពេលវេលាដែលសត្វលោកនឹងចុះប្រមូលផ្ដុំអ្នកណាដែលមានកម្លាំងបុណ្យគ្រប់គ្រាន់ទើបកើតរួមលោកសម័យព្រះអង្គហើយនៅក្នុងយុគសម័យព្រះអរិយមេត្រីតាមតម្រាណាអានេះគឺខ្ញុំអធិប្បាយទៅតាមតម្រាថាយុគសម័យព្រះសម្មាសម្ពុទ្ធអរិយមេត្រីឬក៏ព្រះសិអាមេត្រីឬព្រះអរិយមេតយៈបានឈ្មោះព្រះអង្គតែមួយឯងព្រះសម្មាសម្ពុទ្ធព្រះអង្គដែលបានត្រាស់ដឹងនៅយុគសម័យក្រោយហ្នឹងមកអន្តរកាប់ទៀតហ្នឹងនឹងមានសត្វលោកដែលបានត្រាស់ដឹងជាទៅព្រះអរហន្តណាច្រើនណាស់ច្រើនរាប់សែនកោដនៅពេលដែលព្រះអង្គសម្ដែងធម្មចក្រយ៉ាងតិចណាជាទូទៅព្រះសម្មាសម្ពុទ្ធដែលសាងបារមីជាវិរិយធិកៈហ្នឹងសាងបារមីប្រភេទបែបហ្នឹងគឺពេលវេលាយូរមែនទេសាវកក៏ច្រើនអញ្ចឹងសម្ដែងធម្មចក្រយ៉ាងតិចមិនក្រោម3ដងនោះទេប្រជុំចតុរង្គសន្និបាតក៏មិនតិចជាង3ដងដែរបើសិនជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងធម្មចក្រតែម្ដងនោះទេហើយសត្វលោកដែលបានត្រាស់ដឹងតែមួយនោះទេនៅក្នុងប្រភេទមនុស្សក៏ប៉ុន្តែចំពោះទេវតាមេព្រំមាន18កោដប៉ុន្តែមនុស្សវិញត្រាស់ដឹងតែអញ្ញាកោដអញ្ញម្នាក់គត់ដល់ពេលប្រជុំចតុរង្គសន្និបាតមានព្រះអរហន្តសាវកតែ1200អង្គឯងក៏ប៉ុន្តែមានព្រះពុទ្ធខ្លះប្រយ័ត្នណាបាទមានព្រះសម្មាសម្ពុទ្ធអង្គខ្លះព្រះអង្គសាងបារមីប្រភេទវិរិយធិកៈឬព្រះសម្មាសម្ពុទ្ធខ្លះប្រាថ្នាជាបញ្ញាធិកៈឯងក៏ប៉ុន្តែពេលដែលព្រះអង្គប្រមូលសាវកគឺយូរច្រើនដូចគ្នាប៉ុន្តែព្រះអង្គប្រាថ្នាអធិដ្ឋានថាសូមឲ្យពេលដែលព្រះអង្គទទួលការព្យាករណ៍ហ្នឹងជាប្រភេទបញ្ញាធិក4អសង្ខ័យមួយសែនកាប់ក៏ប៉ុន្តែពេលវេលាដែលព្រះអង្គប្រមូលសាវកហ្នឹងគឺយូរដូចគ្នាអត់ទាន់ទទួលការព្យាករណ៍ហ្នឹងគឺយូរដូចគ្នាអញ្ចឹងដល់ពេលព្រះអង្គត្រាស់ដឹងហើយក៏សរុបពេលវេលាទៅគឺប្រហែលទៅនឹងវិរិយធិកៈក៏មានដែរដូច្នេះនៅក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធរិទ្ធអនុភាពផ្សេងគឺខ្ញុំបានយល់ដូច្នេះព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គមានបញ្ញាស្មើគ្នាត្រាស់ដឹងដូចគ្នាមានសមត្ថភាពគ្រប់បែបយ៉ាងដូចគ្នាក៏ប៉ុន្តែអ្វីដែលខុសគ្នាដូចជាសាវកចំនួនអត់ដូចគ្នានោះទេទៅលើការប្រមូលរបស់ព្រះអង្គកាលនៅជាពោធិសត្វឥឡូវខ្ញុំឧទាហរណ៍មើលនៅក្នុងតារាងពុទ្ធវង្សខ្លះឥឡូវខ្ញុំឲ្យមើលនៅក្នុងតារាងពុទ្ធវង្សដែលគេដកស្រង់ចេញពីបេដកលេខ77អ្នកនេះចង់ទៅអានលម្អិតក៏បាននៅក្នុងបេដកលេខ77ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គអធិប្បាយសម្ដែងអំពីប្រវត្តិដែលព្រះអង្គធ្លាប់បានទទួលការព្យាករណ៍ហើយអញ្ចឹងខ្ញុំអធិប្បាយខ្លះចំពោះខ្ញុំផ្ទាល់ណាខ្ញុំប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គនាពេលអនាគតជាបុត្រស្ដេចចាក់ដូចជាមួយនឹងព្រះពុទ្ធនេរតៈដែរនឹងទី1អានេះចំពោះខ្ញុំផ្ទាល់ណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធអរិយមេត្រីព្រះអង្គនឹងត្រាស់ដឹងនៅក្នុងកូនព្រាហ្មណ៍ប៉ុន្តែយុគសម័យស្ដេចចក្រពត្តិដូចគ្នានឹងតារាងទី1តារាងទី2នេះគឺអធិប្បាយអំពីប្រាសាទឥឡូវខ្ញុំមករំលងបន្តិចចូលតារាងទី4នៅក្នុងការបំពេញធម៌ដើម្បីត្រាស់ដឹងណាព្រះពោធិសត្វមួយអង្គនៅពេលដែលព្រះអង្គចេញសាងភ្នោះបារមីនឹងគ្រប់ឯនៅក្នុងជាតិចុងក្រោយឯងក៏ប៉ុន្តែនៅពេលដែលបំពេញវិរិយធានបានថាបំពេញធម៌នៅពេលដែលត្រាស់ដឹងណាព្រះពោធិសត្វមួយអង្គមានពេលវេលាអត់ដូចគ្នានោះទេដូចជាព្រះសម្មាសម្ពុទ្ធទីបាំងកព្រះអង្គប្រើពេលវេលា10ខែហើយត្រាស់ដឹងដើមពោធិព្រឹក្សក៏អត់ដូចគ្នាដែរមានព្រះសម្មាសម្ពុទ្ធអង្គខ្លះ10ខែ8ខែ7ខែព្រះសម្មាសម្ពុទ្ធខ្លះ7ថ្ងៃនោះទេចំពោះខ្ញុំផ្ទាល់ខ្ញុំប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធមានប្រាសាទកែវហោះទៅដូចជាមួយព្រះសម្មាសម្ពុទ្ធសោភិតៈហើយប្រើពេលវេលា7ថ្ងៃដូចព្រះអង្គដែរអាហ្នឹងខ្ញុំប្រាថ្នាក៏ប៉ុន្តែពន្លឺកាយពន្លឺនៅក្នុងនេះនៅក្នុង4អសង្ខ័យមួយសែនកាប់នេះពន្លឺកាយដែលខ្ពស់បំផុតគឺ10000លោកធាតុគឺព្រះសម្មាសម្ពុទ្ធសមង្គលៈនេះព្រះអង្គប្រើពេលវេលាសន្សំបារមីជាវិរិយធិកៈបន្ទាប់ពីត្រាស់ដឹងទៅពន្លឺកាយរបស់ព្រះអង្គសពកាល10000លោកធាតុក៏ប៉ុន្តែចំពោះខ្ញុំវិញមួយអសង្ខ័យចក្រវាលមួយអសង្ខ័យលោកធាតុក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធអង្គមុនកន្លងមកមិនមែនថាมันមានទេមានគ្រាន់តែនៅក្នុងចំណោម4អសង្ខ័យមួយសែនកាប់នេះគឺខ្ពស់បំផុត10000លោកធាតុហើយព្រះសម្មាសម្ពុទ្ធអង្គក្រោយគឺព្រះអរិយមេត្រីដែលខ្ញុំកំពុងតែនិយាយនេះព្រះអង្គក៏នឹងមានពន្លឺកាយ10000លោកធាតុដែរហើយដើមឈើដែលត្រាស់ដឹងគឺដើមខ្ទឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្រោមដើមទ្រុំឬដើមពោបាយដែលយើងហៅថាពោធិព្រឹក្សហ្នឹងព្រះអង្គប្រើពេលវេលាធ្វើទុក្ខកិរិយា6ឆ្នាំព្រះសម្មាសម្ពុទ្ធអង្គផ្សេងអត់ប្រើពេលវេលាយូរទេដោយសារតែអត់មានវិបាកកម្មប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គមានវិបាកកម្មធ្លាប់តេះដៀលព្រះសម្មាសម្ពុទ្ធកសបៈនេះព្រះសម្មាសម្ពុទ្ធកសបៈហ្នឹងព្រះអង្គបំពេញបារមីជាប្រភេទសទ្ធាធិកៈណាប៉ុន្តែប្រើពេលវេលាត្រាស់ដឹងតែ7ថ្ងៃនោះទេ
ដល់ពេលត្រាស់ដឹងលឿនពេកព្រះពោធិសត្វបរមគ្រូនៃយើងព្រះអង្គប្រើពិចារណាលឿនណាអត់បានទៅសួរមុនទេអត់បានទៅចូលគួរសិនទេពិចារណាលឿនភ្លាមព្រោះដោយសារយុគសម័យនោះព្រះអង្គកើតទៅជាកូនព្រាហ្មណ៍មានបញ្ញាខ្លាំងមានទ្រព្យសម្បត្តិច្រើនតែដោយសារតែបារមីធ្លាប់បានសន្សំលឿនខ្វះការពិចារណាក៏តេះដៀលទៅអត់មានប្រពុតណាត្រាស់ដឹង7ថ្ងៃលឿនវាគ្មានទេទាល់តែធ្វើបាបរាងកាយទាល់តែអត់អាហារទាល់តែអីចឹងទៅធ្វើឲ្យវិបាកកម្មគាត់តែតេះដៀលហ្នឹងនេះព្រះអង្គធ្វើទុក្ខកិរិយា6ឆ្នាំហើយវិបាកកម្មហ្នឹងអាពីមុនហ្នឹងទៀតនៅពេលដែលព្រះអង្គចុះមកពីព្រហ្មលោកសោយកម្មហ្នឹងធ្លាក់នរករាប់រយជាតិទៀតឃើញទេគាត់តែតេះដៀលប្រពុតតែប្រហែលម៉ាត់ទេបន្តទៀតនៅក្នុងតារាងនេះគាត់ថានៅក្នុងតារាងនេះគេទៅសេចូលដោយសារតែពេលខ្លះទៅអត់គ្រប់គេនេះនៅពេលដែលព្រះអង្គសម្ដែងធម្មចក្រកបវត្តនសូត្រព្រះសម្មាសម្ពុទ្ធនៅក្នុងចំណោម25ព្រះអង្គហ្នឹងព្រះសម្មាសម្ពុទ្ធទីបាំងកឃើញទេសម្ដែងធម្មចក្រកបវត្តនសូត្រលើកទី1មានអ្នកដែលត្រាស់ដឹង100កោដទេវតាលើកទី2 90កោដលើកទី3 90កោដទៀតដល់ពេលព្រះសម្មាសម្ពុទ្ធកោដអញ្ញៈនេះ100,000កោដ90កោដ80កោដព្រះសម្មាសម្ពុទ្ធសមង្គលៈនេះដែលមានពលឺផ្សាយទៅ100,000លោកធាតុនឹង100,000កោដ100,000លើកទី2 100,000កោដលើកទី3 90កោដប៉ុន្តែដល់ពេលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងធម្មចក្រតែមួយលើកនោះទេអានេះគេដាក់រាប់មិនតែប៉ុន្តែកន្លែងនេះអត់ព្រះអង្គបានសម្ដែងទេព្រះបរមគ្រូនៃយើងព្រះអង្គសម្ដែងធម្មចក្រកបវត្តនសូត្រដែលច្បាស់ណានៅក្នុងតម្រាដែលច្បាស់តែម្ដងគឺមួយលើកនៅពេលដែលព្រះអង្គត្រាស់ដឹងហើយសម្ដែងប្រោះទៅដល់បញ្ចវគិទាំង5តែមានអ្នកដែលត្រាស់ដឹងជាមនុស្សតែមួយនោះទេតែចំពោះទេវតា18កោដតែដល់ពេលផ្សេងទៀតមិនមានបញ្ជាក់ថាព្រះអង្គសម្ដែងធម្មចក្រច្បាស់កន្លែងតាណាទេអត់មានតម្រាច្បាស់នេះគ្រាន់តែគេដាក់ថាប្រហែលមិនបានប៉ុន្តែมันមានតួលេខច្បាស់ថាព្រះអង្គសម្ដែងនៅណាដូចជាមិនមានឃើញណាអានេះគ្រាន់តែថាខ្ញុំសិក្សាទៅគ្រាន់តែព្រះអង្គសម្ដែងដូចជានៅក្នុងប្រសូតសម្ដែងប្រោះទៅដល់ចដិល3អ្នកបងប្អូនមានអីចឹងទៅអានឹងសម្ដែងព្រះអង្គបញ្ចូលនៅក្នុងតិចតួចប៉ុន្តែបញ្ជាក់ថាធម្មចក្រតែម្ដងឲ្យច្បាស់ថាធម្មចក្រកបវត្តនសូត្រតែម្ដងគឺមានតែនៅក្នុងព្រៃអេសិបតនមគ្គទាយវ័នប៉ុន្តែនៅក្នុងចំណោមទីតាំងគឺកន្លែងតែមួយទេគ្រប់ពុទ្ធទាំងអស់សម្ដែងព្រៃតែមួយឯងគ្រាន់តែឈ្មោះផ្សេងគ្នាចឹងណាបាទអញ្ចឹងនៅក្នុងព្រះពុទ្ធអង្គផ្សេងទៀតពេលត្រាស់ដឹងសម្ដែងធម្មចក្រលើកទី1ទី2ទី3គឺសត្វលោកត្រាស់ដឹងច្រើនណាស់ក្រោយមកទៀតរហូតដល់ប្រជុំមហាសន្និបាតព្រះសម្មាសម្ពុទ្ធអង្គមុនប្រជុំមហាសន្និបាត3ដងដែរប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គមានអាយុកាលតិចត្រាស់ដឹងនៅក្នុងយុគសម័យមនុស្ស100ឆ្នាំមហាសន្និបាតមានសាវកត្រឹមតែ1200អង្គនោះទេហើយតែម្ដងគត់ប៉ុន្តែព្រះសម្មាសម្ពុទ្ធអង្គផ្សេងព្រះអង្គប្រមូលសាវកច្រើនមានព្រះសម្មាសម្ពុទ្ធអង្គខ្លះ100,000កោដ90កោដ40កោដ40កោដសត្វណាអញ្ចឹងសត្វលោកដែលបានត្រាស់ដឹងអាស្រ័យទៅលើពេលវេលាដែលព្រះអង្គបានប្រមូលសាវកនឹងឯងនេះគឺជាតារាងពុទ្ធវង្សដែលគេដកស្រង់មកហើយកម្ពស់ក៏ខុសគ្នាដែរអញ្ចឹងអាស្រ័យទៅលើពេលវេលាដែលព្រះអង្គសន្សំបារមីរហូតតដល់ពេលដែលព្រះអង្គបានត្រាស់ដឹងអញ្ចឹងទៅអញ្ចឹងបារមីគ្រប់ព្រះអង្គមានអាយុកាលកម្ពស់ណាយុគសម័យអីបែបម៉េចណាអាហ្នឹងគឺខុសគ្នាបែបហ្នឹងតែបញ្ញាញាណបញ្ញាគុណវិសុទ្ធគុណករណាគុណនេះគឺដូចគ្នាទាំងអស់ហើយចំពោះអានេះគឺជាតារាងពុទ្ធវង្សដែលនេះព្រះសម្មាសម្ពុទ្ធអង្គមុនព្រះអង្គបានត្រាស់ដឹងណាហើយព្រះពោធិសត្វបរមគ្រូនៃយើងព្រះអង្គធ្លាប់កើតទៅជាអីទី1ពេលដែលព្រះអង្គទៅជួបជាមួយព្រះសម្មាសម្ពុទ្ធទីបាំងកព្រះអង្គគឺជាព្រាហ្មណ៍ដល់ពេលទី2សម័យព្រះសម្ពុទ្ធកោដញ្ញៈព្រះអង្គគឺជាក្សត្រដែលមានព្រះនាមថាវិចិត្តាវីព្រះសម្មាសម្ពុទ្ធសមង្គលៈព្រះអង្គព្រះពោធិសត្វអង្គយើងកើតទៅជាព្រាហ្មណ៍ឈ្មោះថាសុរុជៈដល់ពេលព្រះសម្មាសម្ពុទ្ធសូមម្នាក់ព្រះអង្គកើតទៅជាស្ដេចនាគឈ្មោះអតលៈរសាសិលយុគសម័យព្រះសម្មាសម្ពុទ្ធសោភិតៈកើតទៅជាព្រាហ្មណ៍ឈ្មោះថាសុជាតៈអញ្ចឹងគឺអានេះពេលវេលាហើយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងពេលខ្លះទៅមិនកើតសុទ្ធតែចេញបួសទាំងអស់ហើយអត់ទេដូចកើតជានាគអីអត់បានចេញបួសទេឃើញទេកើតជានាគកើតជាយៈឃើញទេកើតជាសីហៈកើតជាតោយុគសម័យកើតជាស្ដេចចក្រពត្តិក៏មានប៉ុន្តែកើតទៅជានាគឈ្មោះអតលៈដូចគ្នានៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធផុសៈហើយនិងព្រះសម្មាសម្ពុទ្ធសុំម្នាក់នេះបើថាកើតទៅជានាគឈ្មោះអតលៈដូចគ្នាបើថាព្រោះនៅក្នុងចក្រវាលរបស់យើងនេះភាគច្រើននៅក្នុងចក្រវាលទោះបីជានៅក្នុងចក្រវាលផ្សេងក៏ដោយឧទាហរណ៍ថាយើងកើតទៅជាទេវតាចុះតែពីទេវតាកើតមកជាមនុស្សត្រឡប់ទៅទេវតានឹងវិញរូបរាងអញ្ចឹងដដែលយ៉ាងច្រើនមានពន្លឺជាងមុនអីហ្នឹងបានថាប្រៀបដូចជារូបរាងមានស្រាប់ហើយកើតទៅជានាគក៏ដូចគ្នាកើតជាទេវតាកើតជានាគអីចឹងគឺនឹងមានរូបរាងអញ្ចឹងពេលឈ្មោះអញ្ចឹងដដែលតោះនេះបាទន័យថាកន្លែងមនុស្សហ្នឹងគឺកន្លែងដែលផ្លាស់ប្ដូរកំណើតផ្លាស់ប្ដូរឈ្មោះអីប៉ុន្តែដល់ពេលកើតទៅជាទេវតាភាគច្រើនគឺរូបរាងដដែលឈ្មោះដដែលយ៉ាងច្រើនមានបនជាងមុនពលឺជាងមុនអញ្ចឹងទៅ
ប្រាសាទធំជាងមុនហ្នឹងទៅបរិវារច្រើនជាងមុនហ្នឹងទៅប៉ុន្តែឈ្មោះហើយនឹងរូបរាងហ្នឹងច្រើនដដែលដែលខ្ញុំសិក្សាណាអញ្ចឹងគឺ10តារាងដែលគេធ្វើជាធម្មទានដែលដកស្រង់ចេញពីបេដកលេខ77និងអត្ថកថាដូច្នេះនៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធអរិយមេត្រីព្រះអង្គនឹងមានកម្ពស់88ហត្ថឈូកកំពុំដែរនេះដូចជាព្រះសម្មាសម្ពុទ្ធនិរតៈដែរនឹងមានពន្លឺកាយផ្សាយទៅ10000លោកធាតុហើយព្រះសម្មាសម្ពុទ្ធអរិយមេត្រីព្រះអង្គនឹងត្រាស់ដឹងនៅក្រោមដើមខ្ទឹងដែរអ្នកនរអាចស៊ើបមើលណាដើមខ្ទឹងរូបរាងមិននៅវត្តខ្លះក៏គេមានដើមខ្ទឹងនឹងដែរហើយតាមតម្រាគឺព្រះអង្គនឹងប្រើពេលវេលាត្រឹមតែ7ថ្ងៃដូចគ្នាចេញបួសហើយត្រាស់ដឹងដូចគ្នាព្រះសម្មាសម្ពុទ្ធអរិយមេត្រីណាអញ្ចឹងបើសិនយើងមានបុណ្យបារមីយើងប្រាថ្នាក៏ប្រាថ្នាទៅក៏ប៉ុន្តែចំពោះខ្ញុំអត់ប្រាថ្នាត្រាស់ដឹងនៅក្នុងយុគសម័យព្រះអរិយមេត្រីទេព្រោះអីខ្ញុំប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គដែរខ្ញុំប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គនាពេលអនាគតដែរខ្ញុំក៏សម្រេចចម្រាញ់សាវកដូចជាមួយនឹងព្រះសម្មាសម្ពុទ្ធអរិយមេត្រីដែរនៅក្នុងយុគសម័យនោះក៏នឹងមិនមានមនុស្សខ្វាក់មិនមានមនុស្សពិការមនុស្សក្នុងកមអត់មានដែរមិនមានអ្នកដែលជួយចិត្តនិយាយកុហកអីអត់មានទេយុគសម័យនោះគឺអត់មានជំងឺប្រចាំកាយឡើយអត់មានអ្នកណាមួយគំរាមកំហែងចងអាឃាតគ្នាក៏អត់មានដែរមនុស្សប្រុសមនុស្សស្រីគឺស្អាតដូចទេវបុត្រទេពធីតាផែនដីក៏នឹងមានភាពរាបស្មើធ្វើដំណើរក៏មានភាពងាយស្រួលគ្រប់បែបយ៉ាងភាពអច្ឆរិយៈដែលកើតឡើងនៅក្នុងយុគសម័យរបស់ព្រះអរិយមេត្រីខ្ញុំក៏នឹងប្រាថ្នាទាំងអស់តែម្ដងក៏ប៉ុន្តែអ្វីដែលខ្ញុំប្រាថ្នាបន្ថែមនោះគឺសូមឲ្យព្រះសម្មាសម្ពុទ្ធដែលខ្ញុំព្រះអង្គនឹងបានត្រាស់ដឹងនោះនឹងមានពន្លឺកាយផ្សាយទៅមួយអសង្ខ័យចក្រវាលហើយសូមឲ្យពេលវេលាដែលខ្ញុំសាងបារមីចុះមកសាងបារមីប្រភេទសត្តសត្តខមហាទានសូមឲ្យដើមចិត្តបាលិឬក៏ដើមចនាងនៅភពអសុរៈប្រែคล้ายទៅជាដើមឈើដែលអាចរលឹកជាតិមានសេចក្តីសុខសប្បាយដូចជាមួយនឹងដើមបារិយតព្រឹកនៅឯតោវតឹងពិភពធ្វើឲ្យភពផែនដីនោះអត់មានទេវវត្តមាននោះទេចាប់ពីពេលនេះទៅគឺផែនដីនោះអត់មានទេវវត្តមាននោះទេក៏ប៉ុន្តែអាចនឹងមានមាកើតចេញអំពីខណ្ឌរបស់យើងហ្នឹងគឺមានស្រាប់ហើយក៏ប៉ុន្តែនៅក្នុងយុគសម័យនោះចាប់ពីពេលវេលាដែលខ្ញុំព្រះអង្គបានចុះមកសាងបារមីសត្តសត្តខមហាទានគឺអត់មានមាទេព្រោះដោយសារតែដើមចិត្តបាលិនោះបានប្រែคล้ายដូចជាមួយនឹងដើមឈើនៅតោវតឹងហើយអ្នកខ្លះមានចម្ងល់ទៀតថាតើយើងអាចប្រាថ្នាបែបហ្នឹងបានទេគឺយើងប្រាថ្នាបានព្រោះដូចស្អីគឺខ្ញុំប្រាថ្នាសាងហេតុមួយចំនួនព្រោះដោយសារឥឡូវឧទាហរណ៍ដូចជានៅក្នុងភពតោវតឹងបុគ្គលដែលសាងហេតុណាបាទគឺមគ្គមានុបមែនទេសួរថាមានបុគ្គលផ្សេងអាចសាងហេតុបានទេបានព្រោះថាភពតោវតឹងវាប្រៀបដូចជាទីតាំងបានន័យថាមហាពុទ្ធរូបណាដូចជានៅក្នុងដីណាដីហ្នឹងអត់ទាន់មាននរណាមួយមកធ្វើអីថ្មីទេអញ្ចឹងមានតែបុគ្គលដែលប្រៀបដូចតុបតែងសាឡុងតុបតែងអីថ្មីអញ្ចឹងណាតែសាងអាគារសាងអីតែដីនៅដដែលទីតាំងនៅដដែលគ្រាន់តែដូរផ្ទះដូរការតុបតែងដូរវិមានដូរសាឡុងដូរកន្លែងរស់នៅប៉ុន្តែដីនៅដដែលប្រយ័ត្នអញ្ចឹងដូចគ្នាអញ្ចឹងណាដូចជានៅក្នុងដើមបារិចិត្តព្រឹកនៅតោវតឹងបើសិនជាមានបុគ្គលណាប្រាថ្នាដើម្បីទៅជាប្រអិនអាចតុបតែងដាំដើមឈើថ្មីណាមួយហើយធ្វើបុព្វកម្មដូចជាមួយនឹងមគ្គមានុបណាក៏មានឱកាសធ្វើឲ្យពេលដែលទៅជាប្រអិនក៏អាចប្រែប្រួលបានដែរដូចជាប្រអិនយើងសប្តាហ៍ថ្ងៃនេះលោកបានប្រើប្រាស់កន្លែងរបៀបកន្លែងចាស់កន្លែងសាលាសុធម្មមាក៏កាលពីមុនចាស់ដែរដើមបារិចិត្តព្រឹកក៏អតីតជាតិរបស់មគ្គមានុបហ្នឹងដាំដើមរលួសផ្អងឬអ្នកខ្លះថាឬពេលខ្លះមើលតម្រាខ្លះថាដើមចាប៉ុន្តែនៅក្នុងសភៅបរមត្ថជុតិកាថាដើមរលួសផ្អងប៉ុន្តែផ្កាងវារបៀបគ្នាអញ្ចឹងពេលខ្លះខ្ញុំមើលយូរទៅដូចដើមរំយោលច្រើនជាងនេះខ្ញុំគិតខ្លួនឯងគ្រាន់តែថាខ្ញុំមើលការរៀបរាប់គឺដូចដើមរំយោលប៉ុន្តែតម្រាទៅសេថាដើមរលួសផ្អងឬដើមចាផ្កាចាអញ្ចឹងបើសិនជាមានបុគ្គលណាសាងហេតុកន្លែងហ្នឹងក៏អាចដូរថ្មីដែរតោះនេះបាទប៉ុន្តែធ្វើម៉េចក៏ដោយសាងហេតុហ្នឹងឲ្យលើសអំពីមគ្គមានុបសេរីមុនធ្វើម៉េចដើម្បីឲ្យវាលើសប្រណិតជាងមគ្គមានុបហ្នឹងបើសិនជាអត់ដល់ទេកន្លែងហ្នឹងគឺក៏អត់ប្រែសភាពដែរតោះនេះបាទអញ្ចឹងត្រឡប់មកវិញរឿងរ៉ាវរបស់ព្រះអរិយមេត្រីនៅក្នុងភពផែនដីរបស់យើងបច្ចុប្បន្ននេះណានឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើង5ព្រះអង្គហើយព្រះពុទ្ធចុងក្រោយគឺព្រះអរិយមេត្រីឬព្រះអរិយមេតយៈឬព្រះសិអាមេត្រីអញ្ចឹងយុគសម័យរបស់ព្រះអង្គនៅពេលដែលព្រះអង្គត្រាស់ដឹងគឺសត្វលោកត្រាស់ដឹងទ្រន់ណាស់រាប់សែនរាប់លានកោដអញ្ចឹងហើយដោយដែលខ្ញុំអធិប្បាយថាព្រះអង្គនឹងសម្ដែងធម្មចក្រកបវត្តនសូត្រយ៉ាងតិចមិនក្រោម3ដងដូចដែលព្រះសម្មាសម្ពុទ្ធអង្គមុនអញ្ចឹងប្រជុំចតុរង្គសន្និបាតក៏មិនតិចជាង3ដងដែរខ្ទង់3ដងជាទូទៅ3ដងព្រោះហេតុអីព្រោះដោយសារតែកន្លងមកព្រះសម្មាសម្ពុទ្ធអង្គមុនណាពេលដែលព្រះអង្គប្រមូលសាវកទៅជាទូទៅព្រះអង្គសម្ដែងធម្មចក្រកបវត្តនសូត្រ3ដងប្រជុំចតុរង្គសន្និបាតធ្វើឲ្យមានសត្វលោកត្រាស់ដឹងរាប់សែនរាប់កោដហ្នឹង3ដងដែរហើយក៏មានអ្នកខ្លះឆ្ងល់ទៀតថា
ផែនដីរបស់យើងមានប្រពុតត្រាស់ដឹង4អង្គរួចឯមែនទេប៉ុន្តែដល់ពេលប្រពុតអង្គចុងក្រោយមិនក៏សត្វលោកត្រាស់ដឹងច្រើនម៉េះហើយត្រាស់ដឹងច្រើនជាងប្រពុតអង្គមុនទៀតមានតែខ្លះគាត់ឆ្ងល់ថាចុះសត្វលោកតាមធម្មតាណាតាមធម្មតាសត្វលោកដែលត្រាស់ដឹងរួចហើយគួរណាស់តែមានសល់តិចជាងមែនទេតែធៀបពិតអត់ទេសត្វលោកមានប្រមាណមិនបានសត្វលោកដែលបានត្រាស់ដឹងឡើងមុនណាសត្វលោកដែលបានត្រាស់ដឹងជាមួយប្រពុតកកុសន្ធោកោណាកមនោកាសបោហើយនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងសមណគោតមគឺត្រាស់ដឹងដោយសារតែពោធិសត្វអង្គមុនលោកប្រមូលសាវកទៅលោកបានប៉ុណ្ណឹងអ្នកដែលមានឧបនិស្ស័យជាមួយប្រពុតអង្គមុនក៏ត្រាស់ដឹងរួចហើយអញ្ចឹងទៅក៏ប៉ុន្តែអ្នកដែលប្រាថ្នាតាមព្រះពោធិសត្វអរិយមេត្រីផ្សេងព្រះសម្មាសម្ពុទ្ធអរិយមេត្រីកាលមុនព្រះអង្គប្រមូលសាវកផ្សឹងតោះនេះបាទគឺអ្នកដែលប្រមូលសាវកផ្សេងគ្នាកាលមុនក៏ផ្សេងទៀតទៅព្រះពុទ្ធអង្គមុនក៏ព្រះអង្គប្រមូលសាវកផ្សេងច្រើននឹងទៅផ្សេងទៀតទៅដូចខ្ញុំឧបមារឿងមុនដែលមានតែទិញផ្លែក្រូចមែនទេមានតែទិញផ្លែក្រូចអញ្ចឹងទៅគេអនុញ្ញាតឲ្យឡានចូលទៅហ៎ទៅបេះផ្លែក្រូចអញ្ចឹងទៅតុបតែងផ្លែក្រូចនឹងធ្វើម៉េចដល់ពេលដែលផ្លែចេញបឡានចេញទៅម្ដងគឺចប់ហើយក៏ប៉ុន្តែវាមានផ្លែក្រូចខ្លះជ្រុះតាមឡានទៅនៅក្នុងចកានឹងដដែលដល់ពេលមានឡានក្រោយទៅឃើញក៏ប្រមូលដាក់ទៅក៏មានឬក៏វាខ្លះដោះចេញថ្មីទៅដោះចេញថ្មីចេញជាផ្លែថ្មីទៅក៏មានប៉ុន្តែពូជដដែលប្រៀបដូចជាជាតិកំណើតនឹងបុគ្គលនឹងដដែលអញ្ចឹងណាអញ្ចឹងនៅពេលដែលពោធិសត្វសាងបារមីហើយប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធសាវកដែលប្រាថ្នាតាមនឹងគឺផ្សេងគ្នាច្រើនមិនចាំបាច់ដណ្ដើមគ្នានោះទេសាវកច្រើនណាស់ប្រមាណមិនបានធាតុវិញហៅថាវិញ្ញាណធាតុមិនមែនសំដៅទៅលើអាយតនៈណាគឺសំដៅទៅលើសត្វលោកណាដែលមានប្រមាណបាននៅក្នុងអនន្តចក្រវាលសត្វលោកច្រើនណាស់ហើយមានសត្វលោកខ្លះគឺមកកើតនៅក្នុងចក្រវាលយើងហើយសត្វលោកខ្លះទៀតក៏ចេញពីចក្រវាលយើងទៅកើតនៅចក្រវាលផ្សេងហើយយ៉ាងណាចំពោះខ្ញុំផ្ទាល់ខ្ញុំក៏ប្រាថ្នាត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធមួយអង្គនាពេលអនាគតនោះខ្ញុំចម្រាញ់សាវកខ្ញុំអត់គិតពេលវេលានោះទេខ្ញុំសាងបារមីជាប្រភេទវីរិយធិកៈនៅពេលដែលខ្ញុំព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធអ្នកណាដែលធ្វើតាមបដិបត្តិតាមហើយបានកើតរួមលោកជាមួយនឹងខ្ញុំព្រះអង្គនៅពេលដែលខ្ញុំព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធនៅក្នុងយុគនោះនឹងមានហេតុការណ៍ជាច្រើនយ៉ាងដែលខ្ញុំអធិដ្ឋានមានដូចជា